ជាកិច្ចចាប់ផ្ដើមលោកឈឹមសមេតនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះទីភ្នាក់ងារសហរដ្ឋអាមេរិកមួយប្រមានពួកសមាជិកសភាថាឯកសារអំពីលោកកាបាណូនឹងមានប្រងព្រៀបសម្រាប់ពួកគេពិនិត្យនៅក្នុងខែតុលាមានបាតុកម្មប្រឆាំងនឹងអំពើហិង្សាប្រើកំភ្លើងនៅក្នុងទីក្រុងឈីកាហ្គូប្រទេសអាមេរិកជំរុញប្រទេសទុរគីឲ្យដោះលែងអ្នកប្រដៅគឺសាសនាអាមេរិកម្នាក់ដែលជាប់ឃុំឃាំងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្ទាប់ដូចតទៅមន្ត្រីវ័យក្មេងរបស់បកប្រជាជនកម្ពុជាការពារខ្លឹមសារប្រជាធិបតេយ្យក្នុងបរិបទសភាឯកបកលោកហងវិទូអ្នកអត្ថាធិប្បាយនយោបាយនិងជាប្រធានស្ថាបនិករបស់ក្រុមវិភាគវ័យក្មេងបានថ្លែងថាបើសិនជាសភាឯកបកហ្នឹងគាត់ល្អត្រឹមត្រូវដូចនៅប្រទេសសិង្ហបុរីលោកបំផាត់ចោលនៅអំពើពុករលួយឬអាយុធធម៌សង្គមយើងជឿថាសភាឯកបកវាអត់អីទេតែនៅក្នុងសង្គមជាតិសាសន៍ទៅបកដោយកម្ពុជារួមរិតដោយអំពើពុករលួយរួមរិតដោយការរើសអើងគាត់ស្បងនយោបាយខ្ញុំគាត់ថាមិនអាចជៀសជាមួយសិង្ហបុរីបានទេបាទអ្នកតាក់តែងច្បាប់អាមេរិកាំងស្វាគមន៍សំណើដាក់ទណ្ឌកម្មសិទ្ធិកម្ពុជា4រូបមហាសន្និបាតខ្មែរក្រៅប្រទេសនឹងផ្ដោតលើការបោះឆ្នោតនៅកម្ពុជាក្រុមសហជីពប្រយ័ត្នប្រយែងចំពោះការនិយាយស្ដីពីការសង្ស័យនៃដំណើរកម្ពុជាឆ្ពោះទៅរដ្ឋឯកបកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតសូមអញ្ជើញលោកសមេតអរគុណទីភ្នាក់ងារបណ្ណាសានិងឯកសារជាតិបានព្រមមានពួកសមាជិកសភាកាលពីថ្ងៃប្រហ័តថាខ្លួននឹងអាចបំពេញតាមសំណើរបស់គណៈបក្សសាធារណរដ្ឋក្នុងការរកឯកសារតទៅនឹងលោក Brett Kavanaugh ដែលបានត្រូវស្នើឈ្មោះឲ្យកាន់តំណែងជាចៅក្រមតុលាការកំពូលសហរដ្ឋអាមេរិករហូតដល់ខែតុលាហើយការនេះនាំឲ្យមានការយឺតយូរដល់ដំណើរការរបស់ពួកសាធារណរដ្ឋក្នុងការតែងតាំងនេះពួកសាធារណរដ្ឋនៅក្នុងគណៈកម្មាធិការតុលាការនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកបានស្នើសុំឯកសារតកតូននឹងការងាររបស់លោកកាវ៉ាណូពីឆ្នាំ2001ដល់ឆ្នាំ2003នៅពេលលោកកាន់តំណែងជាមេធាវីសេតវិមាននៅពេលដែលលោក George W. Bush កាន់តំណែងជាប្រធានាធិបតីអាមេរិកលោក Gary Stern មេធាវីមន្ត្រីបណ្ណាសាជាតិបានផ្ញើលិខិតមួយច្បាប់ទៅលោក Chuck Grassley សមាជិកប្រតិភូប្រចាំរដ្ឋ Iowa និងជាប្រធាននៃគណៈកម្មាធិការនេះថាទោះណាជាឯកសារខ្លះអាចប្រគល់បានមុនពេលកំណត់ការពិនិត្យសារឬឯកសារនឹងមានធ្វើចប់សពគ្រប់មិនហួសពីដំណាក់ខែតុលាទីអ្នកនាំពាក្យម្នាក់របស់លោក Grassley បាននិយាយថាគណៈកម្មាធិការនេះនឹងនៅតែអាចធ្វើការពិនិត្យមើលរបស់ខ្លួនតាមពេលវេលាកំណត់ពីមុនដែលអាចឲ្យលោក Kavanaugh ទទួលការតែងតាំងក្នុងខែតុលាបានអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពួកបាតុករដែលមានគោលដៅតាក់ទាញការយកចិត្តទុកដាក់ដល់បញ្ហាអំពើហិង្សាដោយប្រើកំភ្លើងនៅក្នុងទីក្រុង Chicago បានបិទក្នុងរយៈពេលខ្លីផ្លូវលេខ Shore Drive នៅតាមបណ្ដោយបឹង Michigan កាសែត The Chicago Tribune បានរាយការណ៍ថាទោះណាជាបាតុកម្មនេះមិនធំដុំក៏ដោយក៏ពួកអ្នកដើរធ្វើបាតកម្មប្រមាណ200នាក់បានសម្រេចគោលដៅរបស់ពួកគេក្នុងការបង្អាក់ចរាចរណ៍សម្រាប់ពួកអ្នកបើកឡានរាប់ពាន់នាក់ពួកអ្នកចាត់ចែងបាតកម្មនេះនិយាយថាពួកគេដើរធ្វើបាតកម្មនេះដើម្បីទាមទារឲ្យមានការលាលែងចេញពីតំណែងដោយមេប៉ូលីសលោក Eddie Johnson និងលោក Ram Emanuel អភិបាលក្រុង Chicago ពីព្រោះអស់លោកទាំងពីរនេះមិនបានកាត់បន្ថយអំពើហិង្សាដោយការប្រើប្រាស់កំភ្លើងនៅក្នុងទីក្រុងនេះទេនៅថ្ងៃសុក្រនេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo បានជួបជាមួយសមាភិកីទូគីរបស់លោកនៅក្នុងកិច្ចខិតខំប្រឹងប្រែងមួយដើម្បីធ្វើឲ្យមានការដោះលែងលោក Andrew Branson អ្នកផ្សព្វផ្សាយគឺសាសនាអាមេរិកដែលអាញាធិបតេយ្យទូគីបានចាប់ប្រកាន់ថាបានគ្រប់គ្រងភេរវកម្មរដ្ឋបាលត្រឹមបានដាក់ទណ្ឌកម្មលើពួកមន្ត្រីទូគីដោយសារការចាប់ឃុំឃាំងលោក Branson ប្រទេសទូគីបាននិយាយថាការដាក់ទណ្ឌកម្មទាំងនេះជាការមិនអាចទទួលយកបានទេលោក Pompeo និងលោក Mevlut
កាសាកាវូសុកលូបានជួបជំនុំគ្នានៅខាងក្រៅការប្រជុំមួយនៃពួករដ្ឋមន្ត្រីក្នុងរបន់នៅក្នុងប្រទេសសិង្ហបុរីលោកផុំពីអូបានមានប្រសាសន៍ប្រាប់ពួកអ្នកកសិកម្មដែលធ្វើដំណើរជាមួយលោកនៅមុនជំនួបនោះថាសហរដ្ឋអាមេរិកបានព្រមមានប្រទេសជគីថាពេលវេលាជិតអស់ហើយហើយដល់ពេលត្រូវដោះលែងលោក Branson និងបញ្ជូនលោកទៅសហរដ្ឋអាមេរិកវិញហើយអ្នកការទូតកម្ពុជាសហរដ្ឋអាមេរិករូបនេះបានមានប្រសាសន៍ថាលោក Branson ត្រូវការបើកត្រឡប់ទៅផ្ទះវិញដោយជនជាតិអាមេរិកទាំងអស់ដែលបានត្រូវឃុំឃាំងដោយរដ្ឋាភិបាលទូគីរដ្ឋាភិបាលទូគីបានឃុំឃាំងជនទាំងនេះយូរមកហើយពួកគេជាមនុស្សស្រុតត្រង់គ្មានទោសពីអ្វីទេទូគីក៏បានឃុំឃាំងបុគ្គលិកក្នុងស្រុក3នាក់នៅឯស្ថានកុងស៊ុលសហរដ្ឋអាមេរិកក្នុងទីក្រុងអ៊ីស្តង់ប៊ុលដែរតាំងពីឡើងកាន់អំណាចក្នុងឆ្នាំ2016មកគណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យនៃប្រទេសភូមាបានខិតខំព្យាយាមធ្វើការកែតម្រង់ខ្លះៗដើម្បីធ្វើឲ្យពលរដ្ឋមានជំនឿទុកចិត្តកាន់តែច្រើនឡើងសំទោសដើម្បីធ្វើឲ្យពលរដ្ឋមានជំនឿទុកចិត្តកាន់តែច្រើនឡើងនិងដើម្បីធ្វើឲ្យវិស័យសាធារណៈនៃប្រទេសជាតិមានដំណើរការរលូននៅមុនការបោះឆ្នោតឆ្នាំ2016គណៈបកនេះបានសន្យាថានឹងបង្កើតរដ្ឋាភិបាលមួយដែលនឹងមានភាពយុត្តិធម៌និងដែលការពារពលរដ្ឋដោយយុត្តិធម៌គណៈបកនេះថែមទាំងបានសន្យាថានឹងកាត់បន្ថយចំនួនក្រសួងដើម្បីកាត់បន្ថយការចាយវាយនិងបង្ក្រាបអំពើពុករលួយព្រមទាំងនឹងតតែងច្បាប់ដែលផ្ដល់ផលប្រយោជន៍ជូនប្រជាពលរដ្ឋភូមិផងដែរជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅមន្ត្រីវ័យក្មេងរបស់បកប្រជាជនកម្ពុជាការពារខ្លឹមសារប្រជាធិបតេយ្យក្នុងបរិបទសភាឯកបកអ្នកតតែងច្បាប់អាមេរិកស្វាគមន៍សំណាក់ដាក់តនកម្មសិទ្ធិកម្ពុជា4រូបប្រទេសនីការ៉ាហ្គួពុះពៀតតស៊ូចំពោះវិបត្តិនយោបាយជាតិនៅពាក់កណ្ដាលអាណត្តិហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីមហាសន្និបាតខ្មែរក្រៅប្រទេសនិងផ្ដោតលើការបោះឆ្នោតនៅកម្ពុជាក្រមសហជីពប្រយ័ត្នប្រយែងចំពោះការនិយាយស្ដីពីការសង្ស័យនៃដំណើរកម្ពុជាឆ្ពោះទៅរដ្ឋឯកបកលោកអ្នកនាងកំពុងស្ដាប់នឹងទស្សនាកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ខណៈដែលគណៈបកប្រជាជនកម្ពុជាទំនងជានឹងក្រសាបយកទាំង125កៅអីនៅក្នុងរដ្ឋសភាអាណត្តិទី6ក្រោយការបោះឆ្នោតទាំងប្រទាំងប្រទេសកាលពីថ្ងៃអាទិត្យមន្ត្រីជំនាន់ក្រោយវ័យក្មេងមួយរូបរបស់បកនេះគឺលោករដ្ឋមន្ត្រីបរិស្ថានសាយសំអល់បានសរសេរបទបរិយាយមួយផ្ញើជូនកាសែតក្នុងស្រុកដោយព្យាយាមពន្យល់ថាប្រជាធិបតេយ្យក្នុងបរិបទសភាឯកបកមិនមែនជារឿងអ្វីចម្លែកពេកនោះទេលោកអូនឆេងប៉នៃ VOA ជូនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោករដ្ឋមន្ត្រីក្រសួងបរិស្ថានសៃសំអល់តាមរយៈលិខិតផ្ញើជូនកាសែតក្នុងស្រុកមួយបានធ្វើការការពារថាវាមិនមែនជារឿងអ្វីចម្លែកពេកនោះទេសម្រាប់បែបបទដឹកនាំតាមបែបលទ្ធិប្រជាធិបតេយ្យក្នុងបរិបទសភាឯកបកខណៈដែលគណៈបកប្រជាជនកម្ពុជារបស់លោកបានឈ្នះអាសនៈទាំងអស់125នៅក្នុងរដ្ឋសភាតាមរយៈការបោះឆ្នោតដ៏ជំរងចម្រាស់មួយកាលពីថ្ងៃអាទិត្យបណ្ដារដ្ឋាភិបាលប្រចាំលោកនានាបានធ្វើការរិះគន់ដល់ការបោះឆ្នោតដែលនាំប្រៀបដោយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី29ខែកក្កដាដែលប្រព្រឹត្តទៅជាមួយនឹងអវត្តមានរបស់គណៈបកសង្គ្រោះជាតិដែលធ្លាប់ជាដៃគូប្រជែងនៅស្វិតស្វាញក្នុងធុងឆ្នោតដែលត្រូវបានផាត់ចេញនឹងការរិះគន់អំពីកង្វះលំហសិទ្ធិសេរីភាពនៅក្នុងប្រទេសក៏ប៉ុន្តែនៅក្នុងអត្ថបទបរិយាយទស្សនៈមួយដែលត្រូវបានចុះផ្សាយកាលពីថ្ងៃសុក្រលើទំព័រកាសែតរស្មីកម្ពុជាដែលជាកម្មសិទ្ធិរបស់លោកប្រធានប្រិទ្ធសភាសាយឈុំជាឪពុករបស់លោកលោកសៃសំអាលបានហៅការបោះឆ្នោតថ្ងៃទី29ខែកក្កដាថាបានប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌មន្ត្រីជាន់ខ្ពស់វ័យក្មេងរបស់គណៈបកកណ្ដាលអំណាចបានសរសេរក្នុងន័យដើមយ៉ាងដូចនេះថាលទ្ធផលនៃការបោះឆ្នោតនេះគឺបានឆ្លុះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋដែលជឿជាក់លើគោលការណ៍លទ្ធិប្រជាធិបតេយ្យទោះបីជាមានយុទ្ធនាការរារាំងមិនឲ្យទៅបោះឆ្នោតក៏ដោយអត្រានៃអ្នកទៅបោះឆ្នោត 82.87% នេះបង្ហាញយ៉ាងច្បាស់នៅការបរាជ័យរបស់ក្រុមប្រឆាំងដែលតែងតែប្រើលទ្ធិប្រជាធិបតេយ្យមកបោកប្រាស់ប្រជាពលរដ្ឋខ្មែរបយោតាមតួលេខចេញផ្សាយចុងក្រោយដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួនអ្នកចេញទៅបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដា
មានអត្រា82កណ្ដោសញ្ញា 87% ហើយគណៈបកប្រជាជនកម្ពុជាបានទទួលសម្លេងគាំទ្រប្រមាណ76កណ្ដោសញ្ញា 77% នៃសន្លឹកឆ្នោតបានការសរុបដែលទំនងជានឹងក្រសោបយកអាសនៈទាំងអស់125នៅសភាជាន់ទាបនៅក្នុងបទបរិយាយទស្សនៈដដែលលោកសៃសំអាលបានថ្លែងការពីលទ្ធផលនេះក្នុងន័យដើមយ៉ាងដូចនេះថាតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកការជ្រើសរើសអ្នកដឹកនាំប្រទេសត្រូវធ្វើឡើងដោយផ្អែកលើឆន្ទៈប្រជាពលរដ្ឋតាមរយៈការបោះឆ្នោតលទ្ធផលនៃការបោះឆ្នោតគឺអាចមានគណៈបក1ឈ្នះក្នុងសភាគណៈបក2ឬគណៈបកច្រើនតាមរយៈលទ្ធផលនេះសភាជាតិមួយត្រូវបានបង្កើតឡើងដែលមានលក្ខណៈជាសភាឯកបកឬសភាទ្វេបកឬសភាពហុបកមកដល់ចំណុចនេះលោករដ្ឋមន្ត្រីសៃសំអាលបានថ្លែងបន្តថាវាមិនមែនជារឿងអ្វីថ្មីនោះទេដែលមានគណៈបកតែមួយគ្រប់គ្រងអាសនៈទាំងអស់នៅក្នុងរដ្ឋសភាក្នុងបរិបទនៃរបបប្រជាធិបតេយ្យគ្រប់គ្រងដោយការបោះឆ្នោតលោកបានលើកឡើងអំពីឧទាហរណ៍នៃការឈរកាន់កាប់អាសនៈទាំងអស់តែឯកឯងរបស់គណៈបកអំណាចប្រជាជន PAPនៅប្រទេសសង្ហបុរីមកទល់នឹងឆ្នាំ1980នឹងការឈរជើងផ្ដាច់មុខរបស់ចលនានយោបាយសង្គមរាជនិយមនៅកម្ពុជាមកទល់នឹងឆ្នាំ1970លោកសៃសំអាលជារដ្ឋមន្ត្រីមានវ័យក្មេងជាងគេក្នុងគណៈរដ្ឋមន្ត្រីអាណត្តិទី5ដែលចូលមកកាន់តំណែងកំពូលនៅក្រសួងបរិស្ថានក្រោយការបោះឆ្នោតជាតិឆ្នាំ2013លោកបានរក្សាតំណែងឈរជើងបានជាប់ជួនខណៈដែលមានការរុះរើកែសម្រួលសមាជិកគណៈរដ្ឋមន្ត្រីកាលពីឆ្នាំ2016ហើយការងារកំណែតម្រង់ក្នុងក្រសួងបរិស្ថានរបស់លោកទៀតសោតក៏លោកសៃសំអាលបានទទួលការពូលសរសើរពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់តែម្ដងការថ្លែងរបស់លោកសៃសំអាលមានឡើងខណៈដែលរដ្ឋអំណាចដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានទុកការរិះគន់របស់លោកខាងលិចនៅមួយដុំហើយស្រវ៉ាស្រទិញកំណត់ពេលវេលាបង្ការរដ្ឋសភានិងរដ្ឋាភិបាលថ្មីកាលពីថ្ងៃប្រហ័សលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសអំពីកាលបរិច្ឆេទនៃសម័យប្រជុំពេញអង្គដំបូងរបស់រដ្ឋសភាថានឹងប្រព្រឹត្តទៅនៅថ្ងៃទី19ខែកញ្ញាការបោះឆ្នោតជ្រើសតាំងគណៈរដ្ឋមន្ត្រីថ្មីនៅថ្ងៃទី20ខែកញ្ញានិងសម័យប្រជុំដំបូងនៃគណៈរដ្ឋមន្ត្រីនៅថ្ងៃទី21ខែកញ្ញាការប្រកាសកាលបរិច្ឆេទនេះកើតមាននៅព្រមពេលជាមួយនឹងការរិះគន់នឹងមានចែងសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទៅលើដំណើរការរៀបចំការបោះឆ្នោតលើកនេះរដ្ឋការរបស់លោកប្រធានាធិបតីដូណាល់ត្រាំនៃសហរដ្ឋអាមេរិកបានព្រមានចាត់វិធានការជាបន្តបន្ទាប់លើរដ្ឋាភិបាលកម្ពុជាដែលបានសម្ដែងមន្ទិលអំពីភាពស្របច្បាប់នៃការបោះឆ្នោតដែលកង្វះការចូលរួមពីសំណាក់អ្នកនយោបាយជំទាស់ដែលមានកម្លាំងគាំទ្រនយោបាយខ្លាំងក្លាភាសាស្រដៀងគ្នាត្រូវបានគេឮយ៉ាងរន្ធើនពីសំណាក់រដ្ឋាភិបាលប្រទេសអូស្ត្រាលីកាណាដានូវែលសេឡង់អាល្លឺម៉ង់បារាំងចក្រភពអង់គ្លេសស៊ុយអែតនិងសហភាពអឺរ៉ុបដែលបានចេញសេចក្តីថ្លែងការណ៍បណ្ដាក់ទន្ទុយគ្នាតាំងតែពីការបោះឆ្នោតថ្ងៃអាទិត្យសប្តាហ៍មុនបានបិទបញ្ចប់មកម្លេះគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយកាលពីខែវិច្ឆិកាឆ្នាំទៅមិញគណៈដែលប្រធានគណៈបក្សគឺលោកកឹមសុខាកំពុងជាប់ឃុំឃាំងប្រឈមមុខនឹងបទចោទអំពីគម្រោងការផ្ដួលរំលំរដ្ឋាភិបាលរីឯមន្ត្រីជាក្បាលម៉ាស៊ីនដឹកនាំបកចំនួន118រូបក៏កំពុងតែរងបម្រាមមិនឲ្យធ្វើនយោបាយដល់ឆ្នាំ2022គណៈបកមួយនេះបានហៅការបោះឆ្នោតថ្ងៃទី29ខែកក្កដាថាជាការបោះឆ្នោតខ្លែងក្លាយព្រោះតែខ្លួនត្រូវបានផាត់ចេញពីទីលានប្រកួតក៏ប៉ុន្តែនាសប្តាហ៍កន្លងទៅនេះបណ្ដាប្រទេសជិតខាងនានាដូចយ៉ាងប្រទេសចិនឡាវនិងវៀតណាមបានបង្ហាញចំហអបអរស្វាគមន៍គាំទ្រការបោះឆ្នោតលើកនេះទូយ៉ាងក្នុងជំនួបដាច់ដែលែកមួយនៅក្រៅកិច្ចប្រជុំវេទិកាតំបន់អាស៊ានអាស៊ាន Regional Forum ដែលប្រព្រឹត្តទៅកាលពីថ្ងៃប្រហ័សនៅប្រទេសសិង្ហបុរីលោករដ្ឋមន្ត្រីការបរទេសចិនវ៉ាងយីបានថ្លែងនៅចំពោះមុខសមាភិកីកម្ពុជាលោកប្រាក់សខុនថាចិននឹងជួយការពារកម្ពុជាតទល់នឹងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងតកតងនឹងលទ្ធផលឈ្នះដាច់របស់គណបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតខាងលើនេះកម្ពុជានិងសិង្ហបុរីបានចុះកិច្ចព្រមព្រៀងមួយកាលពីឆ្នាំ2017អំពីការពិគ្រោះយោបល់ខាងនយោបាយដែលបើកផ្លូវឲ្យមានការផ្លាស់ប្ដូរមន្ត្រីជាន់ខ្ពស់នៅវ័យក្មេងនៃរដ្ឋាភិបាលប្រទេសទាំងពីរសិក្សាស្វែងយល់ផ្ដោះប្ដូរយោបល់អំពីបញ្ហាគោលនយោបាយនិងយុទ្ធសាស្ត្រដឹកនាំរដ្ឋ
សង្ឃបរិយជារដ្ឋបរិយដែលដឹកនាំដោយគណៈបកអំណាចប្រជាជន PAP តែមួយគត់តាំងពីឆ្នាំ1959មកទល់នឹងពេលបច្ចុប្បន្នខណៈដែលនៅកម្ពុជាគណៈបកប្រជាជនកម្ពុជាកំពុងតែកាន់អំណាចនៅប្រទេសកម្ពុជាតាំងតែពីឆ្នាំ1979មកទល់នឹងពេលបច្ចុប្បន្នផងដែរឆ្លើយតបនឹងមតិរិះគន់ជាហូរហែអំពីកង្វះលំហសិទ្ធិសេរីភាពបញ្ចេញមតិនៅក្នុងប្រទេសលោកសៃសំអាលក៏បានសរសេរបកស្រាយក្នុងន័យដើមយ៉ាងដូចនេះទៀតថាពលរដ្ឋមានសិទ្ធិបញ្ចេញមតិយោបល់តាមមនសិការរបស់ខ្លួនប៉ុន្តែមិនត្រូវរំលោភដល់សិទ្ធិអ្នកដទៃឬប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់អ្នកដទៃដែលច្បាប់ហាមឃាត់ឬបំផ្លើសការពិតដែលនាំឲ្យប៉ះពាល់ដល់សន្តិសុខសង្គមលោកហងវិទូអ្នកអត្ថាធិប្បាយនយោបាយនិងជាប្រធានស្ថាបនិករបស់ក្រុមអ្នកវិភាគវ័យក្មេងបានយល់ឃើញថាការថ្លៃរបស់លោកសៃសំអាលនេះកើតមានឡើងនៅចំពេលដែលគណៈបកប្រជាជនកម្ពុជាកំពុងត្រៀមបើកទំព័រថ្មីនៃការដឹកនាំរបស់ខ្លួនយ៉ាងហោចណាស់5ឆ្នាំទៅមុខទៀតដោយប្រឹងពុះពៀកាត់ឆ្លងនៅសម្ពាធពីរដ្ឋាភិបាលប្រចាំលោកតែលោកថាគំរូរបស់ប្រទេសសង្ហបុរីជាសភីឯកបៈនោះទំនងជានឹងមិនអាចជោគជ័យនៅកម្ពុជាឡើយបើសិនជាសភីឯកបៈហ្នឹងគាត់ល្អត្រឹមត្រូវដូចនៅប្រទេសសិង្ហបុរីលុបបំបាត់ចោលនៅអំពើពុករលួយឬអាយុធធម៌សង្គមយើងជឿថាសភីឯកបៈវាអត់អីទេតែនៅក្នុងសង្គមជាតិសាស្ត្រប្រូបៈដោយកម្ពុជារួមរិតដោយអំពើពុករលួយរួមរិតដោយការរើសអើងព័ត៌មានជាបាយខ្ញុំក៏ថាមិនអាចធៀបជាមួយសិង្ហបុរីបានទេបាទយ៉ាងណាក្តីអ្នកវិភាគរូបនេះបានថ្លែងថាវាលមមដល់ពេលដែលគណៈបកប្រជាជនកម្ពុជាងាកមកនិយាយសម្រោះសម្រួលជាមួយនឹងក្រុមអ្នកនយោបាយគណៈបកសង្គ្រោះជាតិបន្ធូរបន្ថយកម្ដៅនយោបាយដែលអនុញ្ញាតឲ្យខ្លួនអាចផ្ដោតអារម្មណ៍ទៅលើការធ្វើកំណែទម្រង់ជាបន្តធានាសេវាសាធារណៈជូនពលរដ្ឋបានប្រសើរជាងមុនដែលបង្ហាញនូវភាពស្របច្បាប់នៅចំពោះមុខម្ចាស់ឆ្នោតនិងសហគមន៍អន្តរជាតិទៀតផងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំអូនឆេងពVOA បាត់អាមេរិកស្វាគមន៍ការលើកឡើងរបស់អង្គការ Global Witness ដែលចង់ឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសិទ្ធិខ្មែរ4រូបដែលអង្គការនេះចាត់ថាបានចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាលោកម៉ែនកឹមសេងនៃ VOA ជូនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅសមាជិកប្រតិភូនិងអ្នកតំណាងរាជសហរដ្ឋអាមេរិកមួយចំនួនបានស្វាគមន៍សំណើរបស់អង្គការឃ្លាំមើលបរិស្ថានដែលស្នើឲ្យដាក់ទណ្ឌកម្មអុកញ៉ាកម្ពុជាចំនួន4រូបនិងថាសហរដ្ឋអាមេរិកមានយន្តការជាច្រើនដែលអាចប្រើប្រាស់ដើម្បីដាក់ទណ្ឌកម្មលើពួកគេបានលោក Patrick Leahy អនុប្រធានគណៈកម្មាធិការហិរញ្ញវត្ថុនៃប្រតិភូដែលមកពីគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Vermont បានបញ្ជាក់ប្រាប់ VOA តាមសារអេឡិចត្រូនិកថានៅប្រទេសកម្ពុជាអំពើពុករលួយកើតឡើងជាលក្ខណៈប្រព័ន្ធហើយមិនត្រឹមតែកងកម្លាំងយោធាទេគឺមានក្រុមអ្នកជំនួញផងដែរកំពុងតែគ្រប់គ្រងដល់របបខុសច្បាប់របស់លោកហ៊ុនសែនលោកបានបន្ថែមថាការដាក់ទណ្ឌកម្មលើសិទ្ធិទាំងនេះនឹងសមាជិកក្រុមគ្រួសារគេដោយសហរដ្ឋអាមេរិកគឺជាវិធានការដ៏ត្រឹមត្រូវនិងដល់ពេលវេលាហើយរឿងអភ័ព្វដែលមិនសមនឹងកើតមានឡើងគឺថាអ្នកដែលរងគ្រោះគឺអ្នកដែលហ៊ានប្រឆាំងនឹងការកាប់បំផ្លាញព្រៃឈើនិងការរឹបអូសដីធ្លីបែជាមិនទទួលបានយុត្តិធម៌ដោយសារអ្នកខ្លះត្រូវបានចាប់ដាក់ពន្ធនាគារនិងហាមឃាត់មិនឲ្យចូលរួមក្នុងការបោះឆ្នោតក្នុងពេលដែលជនល្មើសនៅដើរហើរដោយសេរីនេះគឺជាប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្ននេះអង្គការ Global Witness បានបង្ហាញមុខសិទ្ធិខ្មែរចំនួន4រូបគឺអុកញ៉ាម៉ុងរធីអុកញ៉ាលីយ៉ុងផាត់អុកញ៉ាឡាវមិនខិននិងអុកញ៉ាត្រីភិបថាបានប្រព្រឹត្តអំពើខុសឆ្គងជាច្រើនរួមមានការរំលោភដីធ្លីពលរដ្ឋរាប់ពាន់គ្រួសារការកាប់បំផ្លាញព្រៃឈើរត់ពន្ធឈើខុសច្បាប់បូមខ្សាច់រត់ពន្ធកញ្ឆានិងអាជីវកម្មកាស៊ីណូជាដើមក្នុងប្រតិបត្តិការនោះពួកគេប្រើប្រាស់កងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលអង្គការនេះបានថែមដោយអំពាវនាវឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មពួកគេទាំងនោះផងដែរលោក Alan Lowenthal អ្នកតំណាងរាជសហរដ្ឋអាមេរិកប្រចាំរដ្ឋ California និងជាសហប្រធានក្រុមអ្នកតំណាងរាជទទួលបន្ទុកកិច្ចការកម្ពុជាបានបញ្ជាក់ថាលោកជឿជាក់ថាអ្នកដែលរំលោភសិទ្ធិមនុស្សនិងអូក្រិតកម្មនានាគួរតែត្រូវពិន័យហើយត្រូវតែមានភស្តុតាងបង្ហាញពីបទអូក្រិតទាំងនោះលោក Lowenthal ដែលបានគាំទ្រនិងជំរុញឲ្យរដ្ឋសភាអនុម័តសេចក្តីព្រាងច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018បានបញ្ជាក់ថាសេចក្តីព្រាងច្បាប់នេះនឹងដាក់ទណ្ឌកម្មទៅលើមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនដែលរំលោភសិទ្ធិមនុស្សទេប៉ុន្តែក៏មានច្បាប់មួយទៀតដែលនឹងផ្ដល់អំណាចឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មពួកគេដែរគឺច្បាប់ Magnitsky លោកបានបន្ថែមថាប្រសិនបើវាជាការពិតនឹងអាចបញ្ជាក់ថាបកពួកលោកហ៊ុនសែនបានរំលោភសិទ្ធិមនុស្សខ្ញុំជឿថាយើងគួរតែដាក់ទណ្ឌកម្មពួកគេតាមច្បាប់ Magnitsky រហូតមកដល់ពេលនេះមានតែលោកឧត្តមសេនីយ៍ផ្កាយមាស4ហ៊ីងប៊ុនហៀងដែលជាមេបញ្ជាការអង្គរក្សលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះដែលត្រូវសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិ
និងមិនអោយចូលក្នុងសហរដ្ឋអាមេរិកក្រោមច្បាប់ Magnitsky នេះលោកអេតរយប្រធានគណៈកម្មាធិការសភារបស់សហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការបរទេសបានបង្ហាញបុគ្គលចំនួន16រូបដែលសមនឹងទទួលតនកម្មទឹកធការមិនអោយចូលសហរដ្ឋអាមេរិកនិងបង្កកទ្រព្យសម្បត្តិក្រមច្បាប់ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដែលរដ្ឋសភាទើបតែបានអនុម័តកាលពីថ្ងៃពុធក្នុងចំណោមនេះមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកក្រុមគ្រួសារខ្លះរបស់លោកលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកអ៊ុនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកអោមយន្តៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយជាដើមសាគមអឺរ៉ុបកំពុងតែពិនិត្យមើលឋានៈអនុគ្រោះពន្ធរាល់មុខទំនិញលើកលែងតែអាវុធដែលកម្ពុជាកំពុងប្រើប្រាស់ដើម្បីនាំទំនិញចូលទីផ្សាររបស់ខ្លួនដោយសារលក្ខខណ្ឌក្នុងការទទួលបានឋានៈនេះមានភ្ជាប់នឹងការគោរពសិទ្ធិមនុស្សរីឯសហរដ្ឋអាមេរិកទើបតែផ្ដល់ឋានៈអនុគ្រោះពន្ធនេះឡើងវិញដល់កម្ពុជាប៉ុន្តែតំណាងរាស្ត្រខ្លះក៏បានសម្ដែងការមិនពេញចិត្តហើយថាសហរដ្ឋអាមេរិកគួរតែដកយកឋានៈនេះពីកម្ពុជាវិញជាពិសេសក្រោយការបោះឆ្នោតជាតិថ្ងៃទី29ខែកក្កដាការិយាល័យព័ត៌មានរបស់លោក Ted Cruz សមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកបានបញ្ជាក់ថាការបន្តរំលោភសិទ្ធិមនុស្សដោយរដ្ឋាភិបាលលោកហ៊ុនសែនសមតែទទួលផលមិនល្អលោកស្រី Maria Jeffrey អ្នកនាំពាក្យរបស់លោក Ted Cruz បានបញ្ជាក់ប្រាប់ VOA ថាសមាជិកព្រឹទ្ធសភាលោក Ted Cruz បានព្រមានតាំងពីឆ្នាំមុនថាសហរដ្ឋអាមេរិកនឹងធ្វើការវាយតម្លៃឡើងវិញនៅគោលនយោបាយរបស់ខ្លួនចំពោះប្រទេសកម្ពុជាក្នុងនោះមានគោលនយោបាយទូលំទូលាយគ្របដណ្ដប់លើគោលនយោបាយអនុគ្រោះពាណិជ្ជកម្មផងដែរដែលនឹងមានផលប៉ះពាល់លើសពីរដ្ឋាភិបាលកម្ពុជាលោកស្រីមួសខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចាត់ទុកថានេះគឺជាការចាប់ផ្ដើមមួយដែលត្រូវផ្ដោតតែលើអង្គការតែ4អ្នកសិនប៉ុន្តែអ្នកដែលធ្វើខុសនៅប្រទេសកម្ពុជាគឺមានច្រើនទៀតបើសិនជាយើងជាអ្នកដែលការពារប្រទេសជាតិយើងត្រូវតែហ៊ានឲ្យគេមើលទ្រព្យសម្បត្តិយើងទៅរួចខ្លួនហើយតែបើនៅតែមិនហ៊ានហើយទ្រព្យសម្បត្តិនឹងមានហូរហៀរហើយមានប្រជាពលរដ្ឋជួចចាប់នឹងការបាត់បង់ដីធ្លីលក្ខណៈដោយសារអង្គើអមនុស្សធម៌ទាំងឡាយខ្ញុំយល់ឃើញថាច្បាប់នេះជាការត្រឹមត្រូវលោកអង្គការមងរធីប្រធានក្រុមហ៊ុនមងរធីគ្រុបនិងជាសមាជិកព្រឹទ្ធសភារបស់គណៈបកប្រជាជនកម្ពុជាបានប្រាប់ VOA កាលពីថ្ងៃច័ន្ទថាលោកមិនបានធ្វើសកម្មភាពបំផ្លិចបំផ្លាញធនធានព្រៃឈើដោយការចោទប្រកាន់របស់អង្គការ Global Witness នោះទេលោកក៏មិនខ្វល់ពីការស្នើរបស់អង្គការ Global Witness ដែលសុំឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មមកលើរូបលោកផងដែរប៉ុន្តែលោកស្រីមួសុខួរបានស្នើឡើងថាអង្គការដែលមានឈ្មោះទាំងនោះគូតែមានសេចក្តីក្លាហានឲ្យមានការស៊ើបអង្កេតលើទ្រព្យសម្បត្តិរបស់ពួកគាត់ថាបានមកដោយមធ្យោបាយអ្វីអ្វីដែលជាការពាក់ព័ន្ធជាមួយនឹងការលុយកខ្វក់អំពើពុករលួយលួចធនធានធម្មជាតិអ្វីដែលជាទ្រព្យសម្បត្តិរបស់ប្រទេសជាតិអ្នកនោះត្រូវតែមានការទទួលខុសត្រូវយើងមិនអាចអនុញ្ញាតឲ្យមានមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលហើយជាអង្គញាផងហើយនឹងជាប់ពាក់ព័ន្ធជាមួយនឹងអង្គើពុករលួយលួយកខ្វក់ឬមួយក៏លួយដីលួយធនធានធម្មជាតិរបស់ប្រទេសជាតិទេមានពលរដ្ឋកម្ពុជាជាង830,000នាក់បានរងផលប៉ះពាល់ដោយសារការរឹបអូសដីធ្លីដែលធ្វើឲ្យពួកគេធ្លាក់ក្នុងស្ថានភាពក្រីក្រកាន់តែជ្រៅជាងមុននៅផ្នែកខ្លះនៃប្រទេសកម្ពុជាប៉ុន្តែក្រុមជនពុករលួយមួយចំនួនតូចកាន់តែមានទ្រព្យធនច្រើនហូរហៀរនេះបើតាមការបញ្ជាក់របស់អង្គការ Global Witness រាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA ពិបត្តិនយោបាយដ៏អាក្រក់បំផុតមួយនៅក្នុងប្រវត្តិសាស្ត្រក្នុងពេលថ្មីៗនេះយោងតាមក្រសួងការបរទេសសហរដ្ឋអាមេរិកការកើនឡើងនៃអំពើហិង្សារវាងកងកម្លាំងរដ្ឋាភិបាលនិងពលរដ្ឋបានសម្លាប់មនុស្សជាង350នាក់លោក Mike Pence អនុប្រធានាធិបតីសហរដ្ឋអាមេរិកបានចោទប្រកាន់រដ្ឋាភិបាលរបស់លោកប្រធានាធិបតី Daniel Ortega ថាបានអនុញ្ញាតឲ្យមានអំពើហិង្សាដែលគ្រប់គ្រងដោយរដ្ឋប្រឆាំងនឹងប្រជាជនខ្លួនឯងហើយបានទាមទារឲ្យប្រទេសនេះរៀបចំការបោះឆ្នោតជាបន្ទាន់លោកស្រី Christina Quesada Smith រាយការណ៍ថាប្រធានាធិបតី Nicaragua នៅតែបន្តបដិសេធការចោទប្រកាន់និងការអំពាវនាវឲ្យមានការបោះឆ្នោតលោកហេរៈស្មីជួនសេចក្តីប្រែសម្រួលដូចតទៅការតវ៉ានៅអំពើហឹង្សាបានផ្ទុះឡើងនៅពាក់កណ្តាលខែមេសាកន្លងទៅនេះប្រឆាំងនឹងសំណើរបស់រដ្ឋាភិបាល Nicaragua ដើម្បីកាត់បន្ថយប្រព័ន្ធប្រាក់សោធននិវត្តន៍របស់ប្រទេសលោកប្រធានាធិបតី Daniel Ortega បានលុបចោលផែនការនោះ
ក៏ប៉ុន្តែការប្រឈមមុខដាក់គ្នាដ៏បល័យរវាងរដ្ឋាភិបាលនិងកងកម្លាំងគាំទ្រលោកអូដីហ្គានិងក្រុមប្រឆាំងនៅតែបន្តកើតមានសហរដ្ឋអាមេរិកបានចោទប្រកាន់កងកម្លាំងអូដីហ្គាថាបានប្រព្រឹត្តអំពើហិង្សាដែលគាំទ្រដោយរដ្ឋាភិបាលប្រឆាំងនិងក្រុមអ្នកតវ៉ាដែលប្រឆាំងនិងរដ្ឋាភិបាលដែលចង់ឲ្យលោកប្រធានាធិបតីចាកចេញពីមុខតំណែងពួកមេដឹកនាំព្រះវិហារសាសនាកាតូលិកនិងមេដឹកនាំវិស័យឯកជនបានព្យាយាមម្ដងហើយម្ដងទៀតដើម្បីសម្រោះសម្រួលឲ្យបញ្ឈប់ចំនួនក៏ប៉ុន្តែកិច្ចខិតខំប្រឹងប្រែងទាំងនោះបានបរាជ័យឥឡូវនេះសហរដ្ឋអាមេរិកបាននិយាយថាកងកម្លាំងរបស់លោកអូតេហ្គាបានវាយប្រហារលើព្រះវិហារនិងអ្នកដឹកនាំរបស់ខ្លួនលោកម៉ៃផែនអនុប្រធានាធិបតីសហរដ្ឋអាមេរិកបានថ្លែងថា In Nicaragua the government of Daniel Ortega is virtually waging war on the Catholic Church នៅ Nicaragua រដ្ឋាភិបាលរបស់លោក Daniel Ortega កំពុងធ្វើសង្គ្រាមជាក់ស្ដែងប្រឆាំងព្រះវិហារសាសនាកាតូលិកអស់រយៈពេលជាច្រើនខែមកហើយបុគ្គលិករបស់ Nicaragua បានព្យាយាមឲ្យមានការពិភាក្សាថ្នាក់ជាតិបន្ទាប់ពីការតវ៉ាគាំទ្រលទ្ធិប្រជាធិបតេយ្យបានរីកដាលពេញប្រទេសនៅក្នុងឆ្នាំនេះក៏ប៉ុន្តែក្រុមជនអន្តពាលដែលគាំទ្ររដ្ឋាភិបាលប្រដាប់ដោយកំបិតផ្គាក់និងអាវុធធុនធ្ងន់បានវាយប្រហារលើក្រុមបុគ្គលិកកាតូលិកហើយនឹងទ្រព្យសម្បត្តិរបស់ព្រះវិហារលោករ៉ាអ៊ូសាមូរ៉ាមេដឹកនាំព្រះវិហារយេស៊ូនៃមេស៊ីនៅក្នុងទីក្រុងម៉ាណាហ្កាកាលពីថ្ងៃទី13ខែកក្កដាក្រុមនិស្សិតជាច្រើនដែលបានមកតវ៉ាដោយសន្តិវិធីនៅឯសាកលវិទ្យាល័យមួយបានរត់ទៅជ្រកកោននៅក្នុងព្រះវិហាររបស់លោកលោកបានរំលឹកឡើងវិញថាកងកម្លាំងយោធាបានបើកការបាញ់ប្រហារទៅលើក្រុមនិស្សិតទាំងនោះលោកអាចារ្យបដៅខាងសាសនាRao Zomira ដឹកនាំព្រះវិហារយេស៊ូនៃមឺស៊ីបាននិយាយយ៉ាងដូចនេះថា Final pues salieron dos muertos two died from gunshots to their head that hurt me very much មានចំនួន2នាក់បានស្លាប់ដោយសារការបាញ់សម្លាប់ចុងក្បាលហេតុការណ៍នេះបានធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំបានមើលថែទាំជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះ2នាក់មុនពេលគាត់ស្លាប់របាយការណ៍មួយរបស់គណៈកម្មការសិទ្ធិមនុស្សរបស់អន្តរសាររអាមេរិកបានចោទប្រកាន់ថារដ្ឋាភិបាល Nicaragua បានប្រព្រឹត្តអំពើហិង្សានៅក្នុងទម្រង់ផ្សេងៗប្រឆាំងនឹងពលរដ្ឋរបស់ខ្លួនយ៉ាងហោចណាស់មានមនុស្សចំនួន350នាក់បានស្លាប់នៅក្នុងការតវ៉ានោះលោក Denis Moncada តំណាងប្រទេស Nicaragua ប្រចាំអង្គការសាររអាមេរិកមួយដែលមានឈ្មោះថា Organization of American States បានប្រាប់ VOA ថាលោកបានចូលរួមកាន់ទុកចំពោះការស្លាប់បាត់បង់ជីវិតនេះក៏ប៉ុន្តែលោកបានបដិសេធការពិភាក្សាអំពីចំនួនអ្នកស្លាប់លោកដានីសម៉ុងកាដាតំណាងអង្គការមួយឈ្មោះថា Organization of American States បាននិយាយយ៉ាងដូចនេះថាI prefer not to give the information that you request ខ្ញុំសូមមិនផ្ដល់ព័ត៌មានដែលលោកបានសួរនោះទេពីព្រោះវាជាព័ត៌មានដែលពិបាកក្នុងការផ្ដល់ជូននៅពេលដែលសភាសហរដ្ឋអាមេរិកបានអនុម័តសេចក្តីសម្រេចថ្កោលទោសការបង្ក្រាបដោយមិនរើសមុខទៅលើក្រុមបាតកោនៅក្នុងប្រទេស Nicaragua នោះលោក Ortega បានរិះគន់ត្រឡប់មកវិញលោក Daniel Ortega ប្រធានាធិបតីនៃប្រទេស Nicaragua បានបញ្ជាក់ថា Vemos claramente cómo estos congresistas como estos senadores We see these congressmen how these senators យើងឃើញសមាជិកសភាទាំងនោះថាតើពួកសមាជិកព្រឹទ្ធសភាទាំងនោះមើលឃើញពីស្ថានភាពនៃប្រទេសគូបា Venezuela និង Nicaragua យ៉ាងដូចម្ដេចដែរលោកស្រីជីលីណាឡូហេឡិនសមាជិកសភាខាងគណៈបកសាធារណរដ្ឋលោកស្រីតំណាងរាស្ត្ររដ្ឋអាមេរិកប្រចាំរដ្ឋផ្លរីដាបាននិយាយថា Eso lo hemos visto con gobiernos como Irán We've seen that with governments like Iran like North Korea like Cuba យើងបានឃើញរដ្ឋាភិបាលនានាដូចជាប្រទេសអ៊ីរ៉ង់កូរ៉េខាងជើងគុយបានិងវេនេស៊ុយឡាហើយឥឡូវនេះយើងសូមអភ័យទោសដែលដាក់ប្រទេសនីការ៉ាហ្គួនៅក្នុងបញ្ជីឈ្មោះដោយបណ្ដាប្រទេសទាំងនោះដែលកំពុងសម្លាប់ប្រជាពលរដ្ឋរបស់ខ្លួនដោយសារតែមេដឹកនាំចង់រក្សាអំណាចរបស់ខ្លួនលោកអូឌីហ្គាបានបដិសេធចំពោះការចាប់ប្រកាន់របស់សហរដ្ឋអាមេរិកប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកលោកអនុប្រធានាធិបតីម៉ៃផែនបានព្រមានថាពិភពលោកកំពុងសម្លឹងមើលនឹងចាត់ប្រកាន់រដ្ឋាភិបាល Nicaragua ថាបានធ្វើការឃោសនាដែលលោកបានអះអាងថាมันអាចឲ្យមាននរណាម្នាក់ជឿជាក់បាននិងมันអាចផ្លាស់ប្ដូរអ្វីបាននោះទេពីរដ្ឋធានី Washington ខ្ញុំ Heng Desmay VOA
លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2យើងខ្ញុំមានសេចក្តីរាយការណ៍អំពីមហាសន្និបាតខ្មែរក្រៅប្រទេសនិងផ្ដោតលើការបោះឆ្នោតនៅកម្ពុជាហើយនឹងសេចក្តីរាយការណ៍អំពីក្រមសហជីពប្រយ័ត្នប្រយែងចំពោះការនិយាយស្ដីពីការសង្ស័យនៃដំណើរកម្ពុជាឆ្ពោះទៅរដ្ឋឯកបកតទៅទៀតនេះលោកឈឹមសមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2គណៈបកនយោបាយនានាក្នុងប្រទេសប៉ាគីស្ថានចាត់ប្រកាន់គណៈកម្មការរៀបចំការបោះឆ្នោតថាខុបខិតជាមួយក្រុមយោធាដែលមានអំណាចដើម្បីជួយឲ្យបេក្ខជនរបស់គណៈបក PTI ឈ្នះឆ្នោតសហរដ្ឋអាមេរិកឃ្លាំមើលដិតដល់សមយុទ្ធរបស់អ៊ីរ៉ង់ក្នុងឈូងសមុទ្រប៉ែសបាតុកម្មបានរៀបដាល់ដល់ក្រុង10ក្នុងប្រទេសអ៊ីរ៉ង់លំដាប់តទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសមេតអរគុណគណៈបកនយោបាយទាំងឡាយនៅក្នុងប្រទេសប៉ាគីស្ថានមានការមន្ទិលសង្ស័យថាការបោះឆ្នោតនៅក្នុងប្រទេសប៉ាគីស្ថានដែលនាំឲ្យគណៈបករបស់លោកអ៊ីមរ៉ាន់ខាន់ឈ្នះឆ្នោតនោះមិនយុត្តិធម៌និងមិនមានដំណាភាពទេការមន្ទិលសង្ស័យនេះកើតឡើងមួយសប្តាហ៍ក្រោយការបោះឆ្នោតដែលនាំឲ្យលោកអ៊ីមរ៉ាន់ខាន់ឈ្នះឆ្នោតលោកជាអតីតកីឡាករ cricket ដល់ល្បីល្បាញដែលក្រោយមកបានក្លាយខ្លួនជាអ្នកនយោបាយមានអ្នកនាំខ្លះនៃគណៈបកនយោបាយធំធំបំផុតនៃប្រទេសប៉ាគីស្ថានបានប្រមូលផ្តុំគ្នាជាមួយគណៈបកនយោបាយឯទៀតក្នុងរដ្ឋធានីអ៊ីស្លាមាបាតកាលពីថ្ងៃប្រហោះដើម្បីហៅការបោះឆ្នោតនោះថាមិនសេរីនិងយុត្តិធម៌ទេក៏ប៉ុន្តែពួកគេបាននិយាយថាពួកគេនឹងនៅតែចូលរួមក្នុងសភាថ្មីហើយថាពួកគេនឹងជ្រើសរើសបេក្ខជនរបស់ពួកគេដើម្បីប្រកួតប្រជែងជាមួយលោកខាន់យកតំណែងនាយករដ្ឋមន្ត្រីគណៈបកនយោបាយទាំងនោះចោទថាគណៈកម្មការរៀបចំការបោះឆ្នោតនៃប្រទេសប៉ាគីស្ថានខុបខិតជាមួយយោធាប៉ាគីស្ថានដ៏មានអំណាចដើម្បីជួយឲ្យបេក្ខជនរបស់គណៈបក PTI របស់លោកខាន់ឈ្នះឆ្នោតយុទ្ធប៉ាគីស្ថានបានដាក់រាយកងទ័ពចំនួន 370,000 នាក់នៅទូទាំងប្រទេសដើម្បីការពារសន្តិសុខក្នុងអំឡុងពេលបោះឆ្នោតនោះមានបញ្ជាការម្នាក់នៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកបាននិយាយប្រាប់ VOA កាលពីថ្ងៃប្រហ័សថាសហរដ្ឋអាមេរិកកំពុងឃ្លាំមើលដិតដល់សមយុទ្ធនៃកងទ័ពជើងទឹកអ៊ីរ៉ង់នៅក្នុងឈូងសមុទ្រប៉ែសហើយនឹងរក្សាសេរីភាពនាវាចរតាមផ្លូវទឹកយុទ្ធសាស្ត្រមួយដែលអ៊ីរ៉ង់កំរៀងកំហែងថានឹងរាំងខ្ទប់លោកឧត្តមនាវា John Richardson ប្រធានផ្នែកកិច្ចប្រតិបត្តិការនៃកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានមានប្រសាសន៍នៅក្នុងសេចក្តីសម្ភាសន៍ផ្ដាច់មុខមួយជាមួយ VOA ថាពួកអ៊ីរ៉ង់កំពុងធ្វើសមយុទ្ធយើងកំពុងខ្លំមើលយ៉ាងដិតដល់ជាការពិតយើងនឹងបន្តរក្សាសេរីភាពនាវាចរតាមច្រកសមុទ្រហ៊ូមូសដែលមានសារៈសំខាន់ណាស់កាលពីពេលថ្មីនេះកងឆ្មាំបដិវត្តន៍អ៊ីស្លាមនៃប្រទេសអ៊ីរ៉ង់បានគំរាមកំហែងរាំងខ្ទប់ច្រកសមុទ្រនេះហើយមន្ត្រីសហរដ្ឋអាមេរិកម្នាក់និយាយប្រាប់ VOA ថាកងនាវាចម្បាំងរាប់សិបគ្រឿងបានប្រមូលផ្ដុំសម្រាប់សមយុទ្ធយោធាអ៊ីរ៉ង់នេះបាតុកម្មប្រឆាំងនឹងរដ្ឋាភិបាលធ្វើឡើងដោយប្រជារាស្ត្រអ៊ីរ៉ង់ដែលធុញទ្រាន់នឹងបញ្ហាសេដ្ឋកិច្ចរបស់ប្រទេសជាតិពួកគេបានរៀបដាល់ដល់ក្រុងធំធំ10ដាក់ឲ្យមានបញ្ហាធ្ងន់ធ្ងរបំផុតដល់ពួកអ្នកគ្រប់គ្រងអ៊ីស្លាមនិយមនៃប្រទេសអ៊ីរ៉ង់ចាប់តាំងពីមានបាតុកម្មទូទាំងប្រទេសកាលពីខែមករាមកនោះរូបថតនិងរបាយការណ៍ត្រូវបញ្ជូនដោយពួកពលរដ្ឋកាសែតក្នុងប្រទេសអ៊ីរ៉ង់ហើយត្រូវផ្ទៀងផ្ទាត់ដោយផ្នែកផ្សាយជាភាសាប៉ាក់ស៍នៃ VOA បញ្ជាក់ថាបាតុកម្មតាមផ្លូវថ្នល់បានកើតមានឡើងកាលពីថ្ងៃប្រហោះនៅក្នុងរដ្ឋធានីទីអ៊ីរ៉ង់និងក្រុងអេទីតអេទីត9គឺទីក្រុងអាវ៉ាស់ហាមដានអ៊ីស្វាហានខារ៉ាស់កើម៉ាន់ឆាម៉ាឆាត់ស៊ីរ៉ាស់អ៊ឹមញ៉ានៅទីក្រុងវ៉ារ៉ាមីនរបាយការណ៍ការពីពេលមុនគឺកាលពីខែអង្គារនឹងថ្ងៃពុធបានបង្ហាញថាបាតុកម្មប្រឆាំងនឹងរដ្ឋាភិបាលអ៊ីរ៉ង់បានកើតមានឡើងត
ែនៅក្នុងទីក្រុងអ៊ីស្ផាហាននិងទីក្រុងការ៉ាស់មានមនុស្សប្រមាណ4លាននាក់នៅក្នុងរដ្ឋអាសាមនៃប៉ាគីស្ថាននៃប្រទេសឥណ្ឌាបានជួបប្រទះនឹងបញ្ហាមិនច្បាស់លាស់ខាងផ្លូវច្បាប់ក្រោយពីឈ្មោះរបស់ពួកគេមិនមាននៅក្នុងបញ្ជីជំរងចម្រាស់មួយដែលចុះឈ្មោះពួកពលរដ្ឋឥណ្ឌាលុះត្រាណាតែអ្នកស្រុកទាំងនេះដែលមានបញ្ហាអាចបង្ហាញអំពីឋានៈសង្គមរបស់ពួកគេបានបើមិនដូច្នោះគេពួកគេនឹងប្រឈមនឹងលទ្ធភាពនៃភាពគ្មានរដ្ឋឬក៏ត្រូវបញ្ជូនចេញពីប្រទេសឥណ្ឌាកាលពីថ្ងៃច័ន្ទរដ្ឋាភិបាលឥណ្ឌាបានចេញផ្សាយបញ្ជីនេះដែលគេស្គាល់ថាបញ្ជីជាតិរបស់ពលរដ្ឋហៅកាត់ថា NRC ទិន្នន័យរបស់បញ្ជីនេះបង្ហាញថាបង្ហាញឈ្មោះរបស់ប្រជារាស្ត្រដែលអាចបង្ហាញថាពួកគេបានរស់នៅក្នុងរដ្ឋអាសាមឬបានមករស់នៅក្នុងរដ្ឋនេះនៅមុនប្រទេសបង់ឡាដេសនៅជិតខាងបានប្រកាសឯករាជ្យរបស់ផងខ្លួនកាលពីចុងខែមីនាឆ្នាំ1971នៅពេលនោះប្រទេសបង់ឡាដេសដែលមានប្រជារាស្ត្រភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមត្រូវបានស្គាល់ថាជាប្រទេសប៉ាគីស្ថានកកើតក្រោយពីរដ្ឋាភិបាលប៉ាគីស្ថានបើកធ្វើការបង្ក្រាបការយុទ្ធមួយកាលពីឆ្នាំនោះមានប្រជារាស្ត្រប៉ាគីស្ថានកកើតដែលកាន់សាសនាហិណ្ឌូនិងកាន់សាសនាអ៊ីស្លាមរាប់សែននាក់បានឆ្លងកាត់ព្រំដែនមករស់នៅក្នុងរដ្ឋអាសាមដើម្បីរកកន្លែងជ្រកកោនពីសង្គ្រាមមួយសប្តាហ៍ក្រោយការបោះឆ្នោតជាតិនៅកម្ពុជាសហគមន៍ខ្មែរក្រុងនឹងរៀបចំសន្និសីទកម្ពុជាមួយដើម្បីពិនិត្យមើលការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយគេរំពឹងថាបញ្ហានយោបាយផ្ទៃក្នុងនៅកម្ពុជានឹងគ្របដណ្ដប់លើការជួបពិភាក្សាប្រចាំឆ្នាំមួយនេះដែលនឹងរៀបចំឡើងនៅរដ្ឋមីនីសូតាសហរដ្ឋអាមេរិកលោកម៉ែនកំសែងនៃ VOA ជូនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅសកម្មជនសិទ្ធិមនុស្សខ្មែរអាមេរិកាំងនឹងជួបពិភាក្សាគ្នារយៈពេល3ថ្ងៃនាចុងសប្តាហ៍នេះនៅរដ្ឋមីនីសូតាផ្តោតលើបញ្ហាឯកភាពជាតិសន្តិភាពនិរន្តរភាពនិងវិបលភាពដែលកើតឡើងក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាមហាសន្និបាតកំពូលប្រចាំឆ្នាំលើកទី2របស់សហគមន៍ខ្មែរនៅក្រៅប្រទេសដែលឆ្នាំនេះរៀបចំឡើងស្របពេលដែលសហគមន៍អន្តរជាតិបានតម្លៃថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានដើរមកដល់ចំណុចគ្រោះថ្នាក់មួយបន្ទាប់ពីគណបកប្រជាជនកម្ពុជាដែលជាអតីតគណបកកុម្មុយនីស្តឈ្នះអាសនៈរដ្ឋសភាជាតិទាំងអស់ពីការបោះឆ្នោតជាតិកាលពីថ្ងៃទី29ខែកក្កដាកន្លងមកនេះក្រុមអ្នករៀបចំមហាសន្និបាតកំពូលនេះបានបញ្ជាក់ថាពួកគេនឹងបន្តស្វែងរកគំនិតនិងដំណោះស្រាយនានាដើម្បីធ្វើឲ្យប្រសើរឡើងនៅជីវភាពពលរដ្ឋខ្មែរនៅក្នុងប្រទេសកំណើតនិងនៅក្រៅប្រទេសលោកយ៉ាប់កំតឹងប្រធានសមាគមខ្មែរអាមេរិកាំងដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលជាអ្នករៀបចំមហាសន្និបាតនេះបានបញ្ជាក់ថាបញ្ហាបោះឆ្នោតនៅប្រទេសកម្ពុជាទំនងជានឹងគ្របដណ្ដប់លើបតិរបស់វាគ្មិនដែលនឹងត្រូវលើកឡើងឆ្នាំនេះយើងបានសមាគមឆានថែមមកទៀតមកចូលរួមពីព្រោះអយុបល់ថាយើងចង់ធ្វើពីមនុស្សផ្សេងៗទៀតដើម្បីមករួមចំណាយដោះស្រាយបញ្ហាសង្គមដូចធ្វើឲ្យសមាគមផ្សេងទៀតចាប់អារម្មណ៍ហើយមកចូលរួមហើយជាពិសេសយើងធ្វើពេលនេះចាំនឹងពេលក្រោយការបោះឆ្នោតនឹងដែរពួកយើងមួយចំនួននឹងនិយាយគ្នាពីរឿងប្រតិភពបោះឆ្នោតដើម្បីសម្ដែងកិច្ចការខ្លះទៀតទូទាំងខាងនឹងបាទគណៈបកកណ្ដាលអំណាចទំនងជានឹងឈ្នះបានអាសនៈទាំង125នៅក្នុងសភាជាតិដែលនឹងបន្តអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអតីតមេបញ្ជាការខ្មែរក្រហមបាន5ឆ្នាំទៀតបន្ទាប់ពីលោកបានកាន់អំណាចដោយការបំផិតបំភ័យពលរដ្ឋអស់រយៈពេលជាង33ឆ្នាំមកហើយមានគណៈបកនយោបាយចំនួន19ផ្សេងទៀតបានចូលរួមប្រកួតប្រជែងនឹងគណៈបកប្រជាជនកម្ពុជាប៉ុន្តែពួកគេមិនមានកម្លាំងគ្រប់គ្រាន់ទេគណៈបកសង្គ្រោះជាតិដែលជាគណៈបកមានកម្លាំងប្រហាក់ប្រហែលគ្នាត្រូវបានតុលាការកំពូលរំលាយកាលពីចុងឆ្នាំ2017លោកយ៉ាប់កំតឹងបានចាត់ទុកថានេះគឺជាការប្រកួតមួយដែលមិនសមរម្យស្របតាមគោលការណ៍លទ្ថិប្រជាធិបតេយ្យទេយើងចង់ឃើញថាបោះឆ្នោតដោយសេរីប្រជាជនជ្រើសរើសអ្នកណាជ្រើសរើសចាស់បើសិនជាបោះឆ្នោតសេរីពេញធឹងបើសិនជាជនជ្រើសរើសលោកហ៊ុនសែនតទៅទៀតយើងនឹងគោរពលោកហ៊ុនសែនប៉ុន្តែការប្រកួតប្រជែងដោយសារអត់ខែទឹកមុនហ្នឹងយើងថាមិនជាការគួរឲ្យសរសើរទេបាទ
វាគ្មិនដែលនឹងចូលរួមពិភាក្សាមានអ្នកដែលធ្វើកិច្ចការសហគមន៍ខ្មែរជាច្រើនឆ្នាំហើយដូចជាលោកកំផាសិតនាយកប្រតិបត្តិនៃសមាគមខ្មែររដ្ឋអ៊ីលីណយលោកវ៉ាន់សប្រធានមូលនិធិមិត្តភាពខ្មែរអាមេរិកាំងនៅរដ្ឋ Washington State និងសកម្មជនសិទ្ធិមនុស្សដ៏ឆ្នើមគឺលោក Brad Adam នាយកប្រចាំតំបន់អាស៊ីនៃអង្គការ Human Rights Watch ដែលជាអង្គការឃ្លាំមើលសិទ្ធិមនុស្សមួយលោកយ៉ែមរតិពលប្រធានសមាគមសង្គហប្រជាជាតិនិងដែលមានមូលដ្ឋាននៅរដ្ឋធានី Washington បានបញ្ជាក់ប្រាប់ VOA ថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបានដើរថយក្រោយខុសពីស្មារតីនៃកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសឆ្នាំ1991ដែលធានាឲ្យមានប្រព័ន្ធនយោបាយសេរីពហុបកលោកបានបន្ថែមថាមានតែខ្មែរនិងខ្មែរចរចាគ្នានិងរួបរួមគ្នាដោយផ្អែកលើស្មារតីនៃកិច្ចព្រមព្រៀងនេះទេទើបអាចដោះស្រាយបញ្ហាបានមហាជនខ្មែរនៅក្រៅប្រទេសអំពាវនាវឲ្យអស់លោកអ្នកដឹកនាំគណៈបកដឹកនាំប្រទេសជាតិរាល់ថ្ងៃនេះទទួលស្គាល់ការពិតហើយបើកចំហប្រទេសជាតិកម្ពុជាឲ្យអស់លោកអ្នកស្នាជាតិនៅក្រៅប្រទេសរួមទាំងគណៈបកនិរទេសខ្លួនសង្គ្រោះជាតិនឹងឲ្យត្រឡប់មកវិញដើម្បីបង្រួមខ្មែរឲ្យមានឯកភាពជាតិឡើងវិញបាទការបោះឆ្នោតជាតិបានរងការចោទប្រកាន់ថាមានការគំរាមកំហែងអ្នកបោះឆ្នោតនិងការទិញសញ្ញាឆ្នោតក្នុងពេលដែលគណៈបកសង្គ្រោះជាតិបានអំពាវនាវឲ្យពលរដ្ឋធ្វើពហិការឬគូសខ្វែងចោលធ្វើឲ្យសញ្ញាឆ្នោតមិនបានការបើពួកគេគ្មានជំរឿអ្វីហើយត្រូវបង្ខំចិត្តទៅបោះឆ្នោតបើតាមទូលេខរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបង្ហាញថាចំនួនអ្នកដែលបានចេញទៅបោះឆ្នោតនៅឆ្នាំ2018មានចំនួនជាង 6,900,000 នាក់គឺតិចជាងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដែលមានចំនួនជាង 7,100,000 នាក់ប៉ុន្តែច្រើនជាងឆ្នាំ2013ដែលមានចំនួនជាង 6,700,000 នាក់រីឯសញ្ញាឆ្នោតមិនបានការកើនឡើងយ៉ាងខ្លាំងគឺមានចំនួនរហូតដល់ជិត 600,000 សញ្ញាបើប្រៀបធៀបនឹងឆ្នាំ2013សញ្ញាឆ្នោតមិនបានការមានចំនួនតិចជាង 100,000 សញ្ញាហើយក្នុងឆ្នាំ2017សញ្ញាឆ្នោតមិនបានការមានចំនួនជាង 130,000 សញ្ញាប៉ុណ្ណោះនៅពេលនេះគណៈបកប្រជាជនកម្ពុជាគ្រប់គ្រងទាំងស្រុងលើស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការដែលមិនមានឯករាជ្យភាពជាយូរមកហើយលោកស៊ុងសុផាន់ប្រធានគណៈបកអំណាចខ្មែរដែលបានធ្វើពហិការការបោះឆ្នោតជាតិបានចាត់ទុកថាការបោះឆ្នោតនេះគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជានេះខ្ញុំចង់ជម្រាបថាគណៈបកប្រជាជននឹងហើយជាអ្នកសម្លាប់ដែលបង្កើតឲ្យមានកោជបរបស់គណៈបកដែលរំលាយគណៈបកសង្គ្រោះជាតិដែលធ្វើបាបគណៈបកផ្សេងផ្សេងទៀតដែលចូលរួមការបោះឆ្នោតនេះគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសហគមន៍ខ្មែរនៅក្រៅប្រទេសបានកម្រើកធ្វើសកម្មភាពខ្លាំងឡើងវិញជាពិសេសក្រោយការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដាក់ពន្ធនាគារតាំងពីមុននិងក្នុងអំឡុងពេលបោះឆ្នោតសហគមន៍ខ្មែរនៅក្រៅប្រទេសបានធ្វើបាតុកម្មតវ៉ាប្រឆាំងនឹងការបោះឆ្នោតនេះហើយបានទាមទារឲ្យមានការបោះឆ្នោតឡើងវិញរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA អ្នកដឹកនាំដោយបកតែមួយនៅប្រទេសកម្ពុជាបានទាញការចាប់អារម្មណ៍ពីអ្នកសង្កេតការណ៍នយោបាយមួយចំនួនក្រុមសហជីពនៅប្រទេសកម្ពុជាបារម្ភពីការដើរថយក្រោយនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសនេះនៅពេលដែលកម្ពុជាមិនអើពើនឹងសហគមន៍ប្រជាធិបតេយ្យហើយប្តេជ្ញាដួលកាន់តែខ្លាំងទៅលើរដ្ឋាភិបាលក្រុងប៉េកាំងលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅពេលគណៈបកកណ្ដាលអំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវគេរំពឹងថាអាចនឹងកាន់កាប់អាសនៈសភាស្ទើរតែទាំងអស់ក្នុងការបោះឆ្នោតកាលពីថ្ងៃអាទិត្យកន្លងទៅនោះការព្យាករណ៍នានាពីក្រុមអង្គការសិទ្ធិមនុស្សថាកម្ពុជាអាចនឹងឈានទៅក្លាយជារដ្ឋដឹកនាំដោយគណៈបកតែមួយនោះទំនងនឹងក្លាយជារឿងពិតក៏ប៉ុន្តែក្រុមសហជីពដែលធ្វើការបម្រើប្រយោជន៍កម្មករនិងពលករបានផ្ដល់ការអធិប្បាយដោយប្រយ័ត្នប្រយែងថាប្រសិនបើប្រទេសកម្ពុជាជ្រើសរើសយកការដឹកនាំរដ្ឋដោយមានគណៈបកតែមួយដូចអ្វីដែលកំពុងកើតឡើងនៅប្រទេសចិនមែននោះអ្នកទទួលផលប្រយោជន៍ពីរបបនៃការដឹកនាំនេះមិនមែនជាពលរដ្ឋសាមញ្ញទូទៅនោះទេលោករងឈុនប្រធានសហភាពសហជីពកម្ពុជាមានប្រសាសន៍ក្នុងសប្តាហ៍នេះថារបបដឹកនាំដោយបកតែមួយនេះនឹងមិនផ្ដល់ផលចំណេញដល់ប្រទេសជាតិទាំងមូលនោះឡើយហើយកម្ពុជាក៏អាចរងការហុំព័ទ្ធខាងហិរញ្ញវត្ថុពីប្រទេសនៅប្រចាំលោកផងដែរយើងមើលឃើញថាវាមិនមែនជាផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរមិនមែនជាផលប្រយោជន៍ជាតិនោះទេគ្រាន់តែជាផលប្រយោជន៍របស់មនុស្សមួយក្រុមតូចហើយបើសិនជាសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកនិងជប៉ុនអូស្ត្រាលីកាណាដាបារាំងអីសពបាក់យ៉ាងដែលគេដាក់សម្ពាធឡោមព័ទ្ធសេដ្ឋកិច្ចប្រទេសកម្ពុជាយើងប
ันนั้นแต่ปะปอลดอลประชีพประดับทุนโง่แต่มาดองประเทศเย็นมาเป็นนั้นมันประชอมในรัวแฟนหาสบัดยางกันค่ะลูกรองชนมันบ้านมันเจาะถากรมโต้ตายนังตัวตัวพอประโยชน์ปีกาดึกน้อมใบไอกระปะนี้ท่าจีกรมน้าหนุ่มตีตายในประเทศกัมพูชีกรมครูซาลูกนิจุรัมไตฮุนเซนตระเกิดดังท่าจีครูซาดันมิ้นอติปูลคลังแตงคางเศรษฐกิจสังคมนั่งนโยบายตามรายการบอองกาโกลบอลวิทเนสจังไซการพิชนามปีปอนด์ดอกประมุ่ยบ้านมันเจาะดังท่ากรมครูซาบอลูกนิจุรัมไตฮุนเซนบ้านการกับตรอบสมบัติรอบรอยลินโดล่าได้บ้านมุกปิกาทูจำนวนจึงมรอยมุกรอบตั้งปีระบอจรณะทรวบประโฮดดอลวิสัยธรรมปุลลูกคนทารโรมนตรีสำรับสำรวจการเงียในมิจฉาโมโดสปอนอภิปการเงียนังสถิมนุหักกัดท่าองกาสองตรัลมิ้นประสาการปิดให้องกีกันลองเตยท้าขมิ้นจำนวนวิจมีนามุ้ยสำรับการชูเตโรระบีระบอตึกน้อมโดยปะแต่มุ้ยในกัมพูชีเวียมันแมนจีจำเริ่มมุ้ยดาวตึกนองและคณะพลวิจมีนที่ลูกท่าประเทศกัมพูชีอาจยังรองอัตโปรคลังข้างนโยบายภูมิศาสตร์ระบอบจันได้อาจทัวเอาปฏิได้ทลอบให้หัวดาวสิงครีมขนมสระมวยนี้ทะเลตึกขนมอนานิกุมแบบตุ่มเนื้อมวยลูกคนทรมิ้นประสาทาแต่ต้องเป็นหนังที่ตั้งภูมิศาสตร์นโยบายอัตโปรในขนมกากรมดับที่สำนักเต็มห้ามนะจีบเจจันนั้นในขนมกาดาตัวให้ในขนมกามิ้นอัตโปรคลังในขนมปาร์บัตในขนมปฏิกรรมบุชีอย่างโดยจมพุกเนี่ยมันก็ทำให้อายตีชีโมเดิร์นอนาคตคุ้มในการด่าอนาคตคุ้มจำนวนทำไมมุ้ยได้ยังเมื่อเครื่องทาได้รับทับบาในปฏิกรรมบุชีนั้นหาโดยจริงเนี่ยแต่เราจันคลังในกรอยกาบอชนอตได้ขมิ้นคณะปะประชังการพิทักษ์เติร์ดเมียนไตกรมันไตรระบบปฏิจจันกุมันนี้ได้ชี้สมป้อนน้ำมันสัตว์รมูดระบบกัมพูชีเตยเกเรกาท้าบานอปอดอลกาบอชนอตในกัมพูชีท้าฝืนล้างด้อยจุกจีลูกนิจุลอันเตฮุนไซน์ทำไมนี้กบานประกาศปีกาดักนอมปฏิบันโตขนงระยะเปลือยปรามชนามเตี้ยบันไทม์ตะลือกากรุบกรองปฏิระบบลูกระยะเปลือยสามสิบใบชนามกันลองหมกปนตายปฏิปรจิตปฏายทมรวมมีนสหรัฐอเมริกนังสหพิบรบบานสัมดายงกาขอจัดนังริกุนจมพูกาบอชนาวได้ขมิ้นบอตมินคณะปะสังคูจิตได้เตรียมบานรถทพิบาลลูกยูรันเตฮุนแซนรวมเดียจ้าลกาปิชนามุนสหรัฐอเมริกบานประมีนจัดพิจารณาติดทากาบันไทม์หรือกัมพูชีรีไอสหพิบรบบานจัดตกทากาบอชนาวทำไมนี้ควาเพียบแต่อาจือตกจัดบานอนุประธานคณะกรรมการตรวจบรรทุกสถิมนุระบบสภีสหพิบรบกบานทลายอัมพีการฟื้นตกบกมันหนึ่งลืมไม่ดึงน้อมหนึ่งกรมมันตรีคณะปะประชังหนึ่งเตรียมตีเอากรมมันตรีระบบสหพิบรบตรวจบรรทุกสิวากิจการบริเตเอาไปเป็นนัดลางวิ่งในการกรุบสถิมนุระบบกัมพูชีได้ตรวจบานดมกอลดามเบจิทโนหนึ่งการตรวจบานกิจการหนึ่งกรุปุ่นน้อมโจลตมหนึ่งเตยสหพิบรบมุนปฏิกรรมระบบกรมประเทศในประจำมลูกนี้องค์การคลอมมือสิทธิมนุษย์ Human Rights Watch ในเยทาการบอชนาททั้งไอตีมาเผยปนบุญใครกระดาบานปฏิเสธเจ้าสิทธิระบบประชีพประวัติขมายได้ตรวจบานการปีจีออนตราจิตดำใบจีรุษรถทับปีบ้าระบบปุกีจำนายองค์การสิทธิมนุษย์ออนตราจิตมวยเสียงเทียดคือสหปอนออนตราจิตดำใบสิทธิมนุษย์ไฮกัตทา IFDHR บานในเยทาการบอชนาทประเทศกัมพูชีชี้ดำเนินการกี้บันล่อมได้กี่ตะตายหลังดำใบเอาระบบประกาศลุคนแซนบ้านมันโตถึงมุกทิศนั่งทั่วอ้อยประเทศกัมพูชีทะเลโจลการติดเชื้อเติร์กขนมสกัดในเวตานีนั่งการกีบสังกัดบนแทนทีลูกแบรดอาดัมส์มียุองกาคลอมมือสิทธิมนุษย์บ้านเยธาจับตั้งแต่ปิดไงเดลกันปะสังกูชีตระบาลรุมเลี้ยจอลรุ่นมนุษย์กาบชนาวนิคลายเจริญจำอ้อดอลลัติประชีตปไตยหายเจเจจำเนียเดบานกำนัดตุกมุนรุจิสระสำหรับกันปะกันอำนาจไอเลนี่เวสระแต่เตลเลอร์โปรตีเดพดอลกาตังจัดกู้แต่เราเกิดปรับเปลี่ยนสันติภาพที่กรุงปารีสชนะมวยป้อนปรำบรอยการสมุยดับเบิ้ลจุยสดาลังวิ่งในลัทธิประชาธิปไตยปัดประกาศดอลประเทศกัมพูชีหรือก็เตรียมตัวยกพาวิบะทางเสร็จมนุษย์ระบารอดดังนอมในคณะปะแต่มวยนู่ลูกอัดทนประเทศสหพิบการเงินกัมพูชีปรับวิวเอกาปิดไงประหัวท้าจีเรื่องได้ปิบะขนงกาปันสมานจมโฮระบบสหพิบรบจมพุกาประดอลกิจอันกรุปุ่นดอลตุ่มนิ่งกัมพูชีขนมกาดันได้ดอลกัมพูชีสำหรับดาวเจนปีกันลงปล่อยจิตปไตยหาช่วงจับโยกประปอนดักนอมรอดโดยปะเตมุ้ยโดยจะไว้ดับบานการลางในประเทศจันนังประเทศเวียดนามได้เหนือเกี่ยนังกัมพูชีลูกมิประสาทาเรื่องนี้แสดงชี้การประมาจะพูดยืงยังเคยในขนมสากลมารุกิเมียนกาพดอลยังประทับมาจำลองจิตทับไตจะประทับมาดักนอมประทับมุ้ยหรือกับไอ้กิเมียนกาพดอลอันใดก็ตามและค่ะ
ăn mà cái được xin xin cái này nhưng mà mình thấy thật mà thật mùi cái ổn bán đó nè. Lúc mình bật xa bằng tố đòi lực láng phí bật tích Việt Nam đại miền rốt thị ba đất nôm đòi gần ạ bạc tài mùi tại thuộc bán từ tuôn ca ạ nụ cổ phần. Tụi bầy bật tích nơi lúc kháng lệch nâng giả hạ phí bộ rộp bán bằng hai ổn ra cung tục sát mình ai Campuchia chưa được dọc lạc thị ប្រជាធិបតេយ្យខ្លែងខ្លាយដែលប្រជាពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961ដោយការទៀមទាឲ្យមានការចូលរួមរបស់គណៈបកប្រឆាំងនៅក្នុងការបោះឆ្នោតកាលពីថ្ងៃអាទិត្យក្តីប្រទេសចិនដែលមានគណៈបកកុម្មុយនីសមួយគត់សម្រាប់ដឹកនាំរដ្ឋនោះបានចេញមុខអបអរជោគជ័យរបស់គណៈបកកណ្ដាលណាច់ក្នុងការបោះឆ្នោតលើកទី6នេះកាលពីថ្ងៃអង្គារកន្លងទៅលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិន បានព្រមមានជនបរទេសកុំឲ្យលុកលាន់ចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាហៅថាលទ្ធផលបោះឆ្នោតបង្ហាញពីការបញ្ជាក់និងការជឿទុកចិត្តរបស់ប្រជាពលរដ្ឋខ្មែរលើរដ្ឋបាលរបស់គណៈបកប្រជាជននៅក្រោមក្រសែភ្នែករបស់អ្នកវិភាគប្រទេសកម្ពុជាបានផ្ញើជួបវាសនារបស់ខ្លួនទៅលើចិនរួចទៅហើយក្រោយប្រទេសនេះបានទូទន់ទៅរករដ្ឋាភិបាលទីក្រុងប៉េកាំងក្នុងបញ្ហាចំនួនសមុទ្រចិនខាងត្បូងនិងការផ្អាកសមយុទ្ធយោធានានាជាមួយសហ
គន្លងនៃការដឹកនាំប្រទេសដោយគណៈបកនយោបាយតែមួយនោះក៏ត្រូវបានបញ្ជាក់ដោយលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានដែលបានផ្ដល់គំនិតក្នុងបទវិភាគមួយលើទំព័រកសែតរស្មីកម្ពុជាថាសភាខ្មែរអាចមានបកតែមួយឬទ្វេបកទៅតាមសម្លេងគ្រប់គ្រងរបស់ពលរដ្ឋសម្រាប់លោករងឈុនអតីតសមាជិកគណៈកម្មាធិការរៀបចំការបោះឆ្នោតហៅកាត់ថាគយបមកពីកូតាគណៈបកសង្គ្រោះជាតិបានប្រមាលមើលពីកលយុគដែលអាចកើតមានក្នុងប្រទេសកម្ពុជាប្រសិនបើរដ្ឋាភិបាលប្រទេសនេះពឹងផ្អែកលើខ្នងចិនហើយផ្ដាច់ខ្លួនចេញពីប្រទេសប្រជាធិបតេយ្យធំៗដែលបានខិតខំជួយឲ្យកម្ពុជាមានការបោះឆ្នោតបែបប្រជាធិបតេយ្យមួយកាលពី25ឆ្នាំមុនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណអ្នកបំផ្ទុះគ្រាប់បែកអត្តឃាត2នាក់ដែលប្រដាប់ដោយកំភ្លើងវែងបានធ្វើការវាយប្រហារទៅលើព្រះវិហារអ៊ីស្លាមនិកាយឈៀមមួយដែលមានមនុស្សនៅកកកុញនៅក្នុងផ្នែកកង្កាត់នៃប្រទេសអាហ្វហ្គានីស្ថាននៅក្នុងពិធីសូត្រធម៌នៅថ្ងៃសុក្រនេះបណ្ដាលឲ្យអ្នកគោរពសាសនាអ៊ីស្លាមយ៉ាងតិចណាស់25នាក់បានបាត់បង់ជីវិតហើយមានជាង70នាក់ទៀតត្រូវរបួសពួកអ្នកធ្វើការវាយប្រហារនេះបានដើរចូលទៅក្នុងព្រះវិហារម៉ូស្កនៅក្នុងទីក្រុងកាដេសដែលជាទីនីនៃខេត្តបាត់ជានៃប៉ែកកង្កាត់នៃប្រទេសអាហ្វហ្គានីស្ថានហើយបានបាញ់កំភ្លើងទៅលើពួកអ្នកគោរពសាសនាអ៊ីស្លាមដែលកំពុងតែសូត្រធម៌នៅមុនដែលពួកអ្នកធ្វើការវាយប្រហារទៅពីអ្នកនេះបំផ្ទុះខ្លួនឯងដោយគ្រឿងផ្ទុះដែលចងជាប់នៅនឹងរាងកាយរបស់ពួកគេនេះបើតាមការប្រាប់ឲ្យដឹងដោយលោករ៉ាស់មូហាម៉ាត់ម៉ាន់ដូសៃមេប៉ូលីសប្រចាំខេត្តដែលបាននិយាយប្រាប់ VOA លោកខាឡាយ៉ាត់ខាន់អាម៉ាត់សៃនាយកផ្នែកសុខាភិបាលប្រចាំខេត្តនោះបាននិយាយប្រាប់ VOA ថាមានមនុស្សជាច្រើនអ្នកដែលត្រូវរបួសបានត្រូវដឹកជញ្ជូនទៅកាន់មន្ទីរពេទ្យ82នៅក្នុងទីក្រុងនោះគ្មានការអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារនេះជាបន្តទៅនៅក្នុងខេត្តបាត់យ៉ាដែលនៅជាប់ព្រំដែននឹងប្រទេសប៉ាគីស្ថាននៅក្នុងព្រឹត្តិការណ៍មួយដាច់ដោយឡែកពួកកងកម្លាំងដូររបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានបានធ្វើការវាយឆ្មក់ទៅក្នុងគុកមួយកន្លែងដែលចាត់ចែងកិច្ចការដោយពួកតាលីបាននៅក្នុងខេត្តហាល់ម៉ាន់នៅប៉ែកខាងត្បូងនៃប្រទេសអាហ្វហ្គានីស្ថានហើយបានដោះលែងអ្នកទោស61នាក់ពួកមន្ត្រីនៅក្នុងផ្នែកខាងជើងនៃប្រទេសប៉ាគីស្ថានបាននិយាយថាពួកអ្នកធ្វើការវាយប្រហារបានដុតសាលារៀនយ៉ាងតិចណាស់11កន្លែងទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ថាគ្មានមនុស្សស្លាប់ឬត្រូវរបួសនៅក្នុងសាលានៅក្នុងស្រុក Daimer នៃតំបន់ Gigit Pakistan ទីដែលស្ថិតនៅជាប់ដែលបណ្ដាលឲ្យអគារសាលារៀនទាំងនោះឆេះ
ខ្ទេចខ្ទីមន្ត្រីប៉ូលីសម្នាក់បាននិយាយប្រាប់កាសែតដននៃប្រទេសប៉ាគីស្ថានថាសិភៅនៅក្នុងសាលារៀនខ្លះក៏បានត្រូវរឺយកមកបោះចោលហើយបានដុតចោលផងដែរសារព័ត៌មានដនបានរាយការណ៍ថាស្រុកដៃមើមានអត្រាមនុស្សដែលចេះអានអក្សរទាបបំផុតនៅក្នុងតំបន់ហ្គីហ្គិតប៉ាគីស្ថានក្រុមសិស្សសាលាវិទ្យាល័យរាប់ពាន់អ្នកសំទុះរាប់ម៉ឺនអ្នកនៅទូទាំងប្រទេសបង់ក្លាដេសបានធ្វើបាតុកម្មក្នុងថ្ងៃទី5ហើយក្រោយពីយុវជន2អ្នកបានបាត់បង់ជីវិតដោយសាររថបសឡានបសមួយគ្រឿងដែលបើកលឿនបុកពួកគេអញ្ញាធិបបានសុំដល់ពួកសិស្សទាំងនេះឲ្យបញ្ឈប់បាតុកម្មរបស់ពួកគេដែលបានធ្វើឲ្យរដ្ឋាភិបាលដាកានៃប្រទេសបង់ក្លាដេសកាន់ដំណើរហើយបណ្ដាលឲ្យស្ថានទូតបរទេសចេញផ្សាយប្រកាសឲ្យប្រុងប្រយ័ត្នអំពីការធ្វើដំណើរផងដែរក្រសួងអប់រំជាតិនៃប្រទេសបង់ក្លាដេសបានបិទវិទ្យាល័យទាំងអស់នៅទូទាំងប្រទេសហើយបានសន្យាថានឹងចាត់វិធានការដើម្បីធ្វើតាមការទាមទាររបស់ពួកសិស្សទាំងនេះដែលនាំដែលសុំឲ្យមានការធ្វើឲ្យមានភាពសុខសាន្តនៅតាមផ្លូវនៅក្នុងប្រទេសបង់ក្លាដេសដើម្បីជៀសវាងគ្រោះថ្នាក់បែបនេះនៅថ្ងៃមុខទៀតកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmae.voanews.com